បាទសូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មេញូឆាណែលជាទីគោរពថ្ងៃនេះមេញូឆាណែលសូមម៉ែនពอมនាំបាទពอมនាំនៅរឿងថ្មីដែលត្រៀមនឹងដាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍131បាទគឺរឿងដែលមានចំណងចិនថាខាឌីរ៉ាខំភពខាឌីរ៉ាខំភពបើយើងបកប្រែជាភាសាខ្មែរគឺរឿងអឺនិយាយទៅរបៀបក្តីហ្នឹង បើយើងបបប្រែជាភាសាខ្មែរគឺមានចំណងជើងថាអភូតតស្នៃឆ្លងភពបាទបើយើងបបប្រែគឺខាឌីខាឌីនេះមានន័យថាដូចសំណុំរឿងដូចសើបអង្កេតរឿងក្តីរឿងអីចឹងណាឆ្លងភពបាទរឿងសើបអង្កេតស្នៃឆ្លងភពក៏បានដែរបាទរឿងនឹងផងដែរគឺចូលរួមសំដိုင်းដោយតារាល្បីៗរបស់ស្ថានីយ៍ធរទូរទស្សន៍ប៉ុស្តិ៍វ៉ាន់31ផងដែរបាទ នៅក្នុងរឿងហ្នឹងគឺជួបរួមសម្ដែងដោយលោកកៅបាទលោកទៅជាមួយនឹងកញ្ញាហ្វ៊ិនរួមនឹងតារាជើងចាស់គឺមានអេមីឃ្លីនប្រធំមានតារាសម្ដែងជាច្រើនទៀតបាទហើយសព្វសាជីវិតតារាមានថ្មីដែរបាទរឿងកាឌីរាខាមភពហ្នឹងគឺជារឿងស្នេហាស្នេហាត្រាមាមួយបាទគឺជារឿងស្នេហាត្រៃអាមត្រាមារវាង អឺលោកតម្រ mm -hmm. ួតនិងអ្នកលួចបង្អែមគឺទួស្រីអ្នកលួចបង្អែមចំណាយទួប្រុសគឺជាប៉ូលីសដែលមានភ័យដៃល្អគឺគាត់តាមស៊ើបនៅរឿងក្តីមួយរហូតត្រូវបានឆ្លងភົບទៅអតីតកាលជាងប្រហែល100ឆ្នាំមុនបាទជាង100ឆ្នាំមុនរហូតដល់អតីតកាលគាត់ត្រូវស៊ើបនៅរឿងក្តីនៅអតីតកាលទៀតបាទចောင်းដឹងសាច់រឿងយ៉ាងណានោះសូមកុំភ្លេចរងចាំតាមដាន នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍វ៉ាន់31នឹងដាក់បញ្ចាំងនៅថ្ងៃទី12ខែវិច្ឆិកាខាងមុខនេះហើយរៀងរាល់ថ្ងៃពុទ្ធប្រ հ ေါះវេលាម៉ោង20:15នាទីយប់សូមបងប្អូនកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នាថាតើរឿងកាឌីរកខំភូមិហ្នឹងល្អមើលយ៉ាងណានោះបាទនៅក្នុងវីដេអូនេះផងដែរមេឃយុឆ្នាសូមលើក យកជាសាច <spooky> ់រ <falconen> ឿងសង្ខេបខ្លះខ្លះដើម្បីសង្ខេបជូនបងប្អូនបានជ្រាបជាព័ត៌មានថាតើនៅក្នុងសាច់រឿងនឹងអឺសាច់រឿងសង្ខេបយ៉ាងមិនខ្លះបាទហើយឥឡូវនេះសូមទស្សនាក៏ដូចជាស្តាប់នៅសាច់រឿងសង្ខេបទាំងអស់គ្នាបាទតែក្នុងសាច់រឿងនឹងផងដែររឿងខាឌីរាខំភពនឹងគឺរឿងព្រះពុទ្ធហេតស្នៃឆ្លងជាតិនឹងឆ្លងភពនឹងបាទព្រះពុទ្ធហេតស្នៃឆ្លងភពបាទ គឺជារាងរាវរបស់ខាមឆាតបាទខាមឆាតហ្នឹងគឺសម្ដែងដោយលោកតៅអឺសេតរពងបានគឺជាទូអាយប្រុសហ្នឹងគាត់គឺជាប៉ូលីសមួយរូបដែលតាមសើបនៅលឹងក្ដីការស្លាប់របស់ម្ចាស់បុជានិយដ្ឋានលបីឈ្មោះមួយរូបបាទនៅក្នុងការសើបបង្កេតហ្នឹងគឺគាត់បានអឺសង្ស័យទៅលើទូអាយស្រីដែលមានឈ្មោះថាពេជ្រឆាបាទគឺហ្វឺនអឺហ្វឺនហ្នឹងគឺជាអ្នកលោកបងអែម និយាយទៅគឺគាត់សង្ស័យថាតួស្រីនឹងពាក់ត້ອງទៅនឹងរឿងក្តីស្លាប់នៃម្ចាស់ភោជនីយដ្ឋាននឹងបាទធ្វើឲ្យគាត់នឹងតាមសង្ស័យតួស្រីតាមសើហេតុការនិយាយទៅតាមសើពីតួស្រីថាចង់ដឹងថាមូលហេតុអ្វីបានស្លាប់ម្ចាស់ភោជនីយដ្ឋាននឹងរហូតដល់មានថ្ងៃមួយគាត់ក៏បានទាំងពីរអ្នកនឹងក៏បានឆ្លងพบទៅអឺ តើប្រហែល100ឆ្នាំមុននោះបាទឆ្លងផុតទៅពុទ្ធសករាជ2556បាទឆ្លងទៅដល់100ឆ្នាំមុនបាទហើយនៅពេលឆ្លងទៅអតីតកាលគឺប៉ូលីសនឹងក៏គាត់បានជួបនៅបញ្ហាជាច្រើននៅក្នុងអតីតកាលជាមួយនឹងភិតឆាបាទរហូតដល់គាត់ជួយគ្នាដើម្បីស៊ើបនៅរឿងក្តីពីអតីតកាលនឹងដើម្បី ហើយនឹងអឺដើម្បីចង់មកបច្ចុប្បន្នបាទគឺគាត់ត្រូវជួយស៊ើបក្តីពីអតីតកាលដើម្បីរកផ្លូវមកអនាគតវិញបាទពិតជាល្អមើលគឺរឿងមួយដែលបានឆ្លបបានទស្សនាពីមុនរឿងក្តីនេះតែតើជាយ៉ាងណានោះសូមបងប្អូនកុំភ្លេចចូលចាំតាមដានបាទ បាទនៅពេលដែលចូលទៅដល់អតីតកាលហ្នឹងគឺគាត់បានជួបនឹងរឿងរ៉ាវជាច្រើនរហូតដល់បានស៊ើបនឹងរឿងក្តីខេតកម្មរបស់ត្រកូលកាហបដីមួយបាទគឺនៅក្នុងសម័យហ្នឹងបាទហើយធ្វើឲ្យទូអាយប្រុសដែលគាត់ធ្លាប់មានងារជានគរបាលហ្នឹងគាត់ដឹងពីរបៀបស៊ើបអង្កេតហើយគាត់ក៏ជួយស៊ើបអង្កេតនៅក្នុងរឿងក្តីរបស់ត្រកូលកាហបដីនៅផងដែរដើម្បីចង់ដឹងថា អឺមូលហេតុអ្វីក៏មានគិតកម្មនឹងកើតឡើងមិនត្រឹមតែតួប្រុសសើបអង្គែទេគឺតួស្រីក៏បានរួមដៃគ្នាជួយសើបអង្គែនៅសាច់រឿងគិតកម្មនៅក្នុងអតីតកាលនឹងផងដែរបាទនៅក្នុងភារកិច្ចនឹងផងដែរគឺមិនដូចងាយស្រួលក្នុងការកាត់របស់តួអាចប្រុសនិងតួអាចស្រីទេគឺមានជួបនៅឧបសគ្គជាច្រើន ខួឯពួកគាត់នឹងជំនះរាល់ឧបសគ្គបានរហូតគាត់ជួយគ្នាសើបពីរឿងក្តីមួយជោររឿងក្តីមួយដែលនិយាយទៅស្លាប់មនុស្សជាច្រើននៅក្នុងសាច់រឿងនឹងបាទពិតជាល្អមើលបងប្អូនកំពេចរងចាំទាំងអស់គ្នាថាតើខ েম ឆាតជាមួយនឹងភិតឆាអាចមានជោគជ័យតាវាសនាល្អសម្រាប់ការសើប រឿងក្តីរបស់គាត់នៅអតីតកាលនឹងឬទេការឆ្លងភពរបស់គាត់ទាំងពីរការជួបនឹងប្រស្នាជាចរើនធ្វើឲ្យពួកគាត់នឹងត្រឡប់មកអតីតកាលអបច្ចុប្បន្ននាកาลវិញបានដែរឬទេសូមបងប្អូនគំភ្លេចរងចាំតាមដានទាំងអស់គ្នានៅក្នុងស្ថានីយ៍ទូរទស្សន៍វ៉ាន់31គឺរឿងក្តីរ៉ាក់ខំភពគឺរឿងសំណុំរឿងស្នែឆ្លងភពឬក៏អភូតហេតុស្នែឆ្លងភព បាទសូមអរគុណផ្លេករងចាំតាមដានទាំងអស់គ្នាថាសាច់រឿងយ៉ាងណានោះបញ្ញុឆាណែលសូមសង្ឃិតត្រុតត្រុសតែប៉ុណ្ណឹងបាទហើយឥឡូវនេះសូមបងប្អូនទស្សនានៅរូបភាពតារាសម្តែងនៅក្នុងរឿងនឹងទាំងអស់គ្នាថាតើមាននរណាខ្លះបាទនេះគឺជារូបភាពតារាសម្តែងនៅក្នុងសាច់រឿងនឹងបញ្ញុឆាណែលបានដកស្រង់ខ្លះៗលើកយកមកបង្ហាញជូនបងប្អូនបានជ្រាបជាព័ត៌មានថាតើមានតារាណាខ្លះគាត់សម្តែងនៅក្នុងរឿងខាឌីរកខាំភពនេះបាទ ហើយក៏មេញូឆាណែលសំខាន់តៃអភ័យទោចំពោះការបកប្រែចំណងជើងពីព្រោះអឺបើតាមចំណងជើងជាภาษาថៃខាឌីរាក់ខំភពខាឌីកាឌីនឹងគឺមានន័យថាដូចជា ពីព្រោះមកនឹងឆាណែលចង់បញ្ជាក់ថាចំណងជើងនឹងគឺចង់និយាយពីការស៊ើបរឿងក្តីឆ្លងភពរបស់តួប្រុសនិងតួស្រីនឹងគឺគាត់មិនត្រឹមតែស៊ើបរឿងក្តីស្លាប់ភ ույ នីយាម្ចាស់ភ ույ នីយាឋាននៅបច្ចុប្បន្នឥឡូវទេគឺគាត់ឆ្លងទៅដល់អតីតកាលគឺគាត់ត្រូវស៊ើបរឿងក្តីជូនអ្នកនៅអតីតកាលទៀតបាននឹងបានคล้ายទៅជាចំណងជើងអឺ រឿងក្តីស្នេហ៍ឆ្លងភពនឹងរឿងសົບអង្កេតសំដងរឿងឆ្លងភពនឹងបាទសូមបងប្អូនខន្តីអភ័យទោសចំពោះចំណងជើងបើមានការខុសត្រូវយ៉ាងណានោះសូមអព្វជាស្ស្រាយដល់មេញូឆាណែលផងបាននេះជាតួឯកប្រុសនិងតួឯកសេរីគឺអ្នកនាងហ្វឺនជាមួយនឹងលោកតៅបាទគឺជាតារាប្រចាំស្ថានីយទូរទស្សន៍131ពួកគាត់បានមករួមគ្នាដើម្បីសំដែងជូនបងប្អូននូវសាច់រឿងថ្មីរចនាថ្មីរបស់ ស្ថានីយ៍ទូរទស្សន៍វ៉ាន់31នេះគឺអ្នកនាងអេមីឃ្លៀនប្រាធំក៏ជាតារាសម្ដែងមួយរូបដែលមានកេរ្តិ៍ឈ្មោះហើយនៅក្នុងរឿងនោះដែរគាត់សម្ដែងជាតួអង្គនៅអតីតកាលដែលជាប្រពន្ធរបស់លោកកាហាត់បដីគឺជាប្រពន្ធដើមហ្នឹងនេះគឺជាតួឯកប្រុសនិងតួឯកស្រីហ្នឹងសូមបងប្អូនកុំភ្លេចផ្ដាល់កំឡុងចិត្តដល់តារារបស់ខ្លួនហតតាល្អមើលយ៉ាងណានោះសូមរង់ចាំតាមដានទាំងអស់គ្នាលើរឿងខាឌីរ៉ាខាំភុកបាន ន <mí> េះគឺជាទូប្រពន្ធចុងបាទនេះគឺជាឈុតឆាកខ្លះខ្លះដែលមានយ ोजना ដកស្រង់លើកយើងមកបង្ហាញជូនបងប្អូនបាទនេះគឺលោកកាហបដីជាមួយនឹងប្រពន្ធដើមនិងប្រពន្ធចុងសូមបងប្អូនកុំភ្លេចរងចាំទាំងតាមតាមទាំងអស់គ្នាថាសាច់រឿងយ៉ាងណានោះគឺនៅថ្ងៃទី12ខែមុខនេះហើយនៅលើកញ្ចក់ទូរទស្សន៍131រៀងរាល់ថ្ងៃពុទ្ធប្រហស្វេលាម៉ោង20:15នាទីយប់ សូមរំចាំតាមដានទាំងអស់គ្នាថាតាសេចរៀងទៅជាយ៉ាងណានោះមេញុយឆាណែលសូមបង្ហើបតបប៉ុណ្ណឹងទេសូមបងប្អូនកុំភ្លេចរំចាំតាមដានទាំងអស់គ្នាមេញុយឆាណែលនឹងតាមដានដែរព្រោះចង់ទស្សនារឿងលក្ខណៈសំខាន់ក្តីអញ្ចឹងបាទនេះក៏ជារូបភាពដែលមេញុយឆាណែលដកស្រង់លើកយកមកបង្ហាញជូនបងប្អូនបានទស្សនាទាំងអស់គ្នាថាតើមានតួអង្គណាខ្លះដែលសំដိုင်းនៅក្នុងរឿងដល់បាទ សូមទស្សនាទាំងអស់គ្នាបាទទីចុងក្រោយមេញយោឆាណែលសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូមួយនេះសូមបងប្អូនកុំភ្លេចចុចនៅប៊ូតុង Subscribe នៅលើឆាណែល YouTube មេញយោ Channel រួចចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីដែលមេញយោ Channel បានបង្ហោះជារៀងរាល់ថ្ងៃបានអរគុណបងប្អូនខ្លាំងណាស់ ដែលតែងតែតាមដាននៅរាល់វីដេអូរបស់មេញូឆាណែលជូនពរបងប្អូនសំណាំងល្អសុខភាពល្អរកស៊ីមានបានជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មេញូឆាណែលបាទបាយបាយ